ត្បិតទៅចូលសាបនៅថ្ងៃមរុជាថ្ងៃ15កើតហ្នឹងតែងតែមានពុទ្ធបរិស័ទមកចូលរួមជាការលើកទឹកចិត្តជួយឧបត្ថម្ភគាំទ្រពីសម័យព្រះហ្នឹងក៏មានពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាហ្នឹងគុំបវារណាបវារណានឹងឧទាហរណ៍ថាជាការសន្យាអញ្ចឹងដែរគុណចាស់មុនគួងនៅកន្លែងហ្នឹងហើយឲ្យខ្ញុំកណាបានធ្វើបន់ផងហើយគុំព្រួយបតីរឿងជាងហានវ័នជោនេះចាំខ្ញុំកណាជួយអញ្ចឹងដែរឧបត្ថម្ភអញ្ចឹងជាទឹកចិត្តសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទទៅតាមកន្លែងមួយមួយអង្គការគុណនៅព្រៃបតីលោកចង់ស្ងប់ស្ងាត់ទៅមានពេលទៅនេះក៏មកបណ្ដាបនឹងស្រុកចឹងទៅហើយអ្នកភូមិហ្នឹងក៏ឃើញប្រសងដូចថារវល់កិច្ចការងារចំជីវិតអីផ្សេងផ្សេងក៏នៅតែឆ្លៀតពេលដាក់បាតហើយក៏បវារណាពាក្យថាបវារណាមានន័យថាជាការប្រាប់ទុកជាមុនថាលោកចាស់កំភៃកំរំមើងចង្ហាន់វាន់ជូនឬក៏រឿងថ្នាំសកូវជួយជាអីចាំខ្ញុំក៏ថាជួយអញ្ចឹងក៏លោកគង់នៅក្នុងកន្លែងហ្នឹងដោយមិនមានការព្រួយបារម្ភពីរឿងការរស់នៅហើយប្រឹងប្រែងក្នុងការប្រតិបត្តិធម៌អាចឹងហ្នឹងក្នុងវេលា3ខែហ្នឹងប្រសងមិនសូវមានពេលបានទៅបន់ទៅទៀនអីទេដោយសារពុទ្ធបរិស័ទហ្នឹងមិនសូវមានបន់ទៀនអីផងខែចូលវស្សាហ្នឹងពីព្រោះភ្លៀងអ្នកស្រុកអ្នកស្រែរវល់ធ្វើស្រែចម្ការអីចឹងទៅហើយក៏គួរជាទីជាស្ថានខ្ញុំគណថាពីការពីនៅទូចទូចហ្នឹងដាក់បាតប្រសងដែលបិណ្ឌបាតហ្នឹងខ្លាចលោកណាស់មិនហ៊ានឃើញមិនហ៊ានជួបលោកទេរត់ការពីនៅទូចទូចខ្ញុំក៏គាត់តែលើកពីបបហេតុដែលព្រះសម្មាសម្ពុទ្ធអង្គទ្រង់អនុញ្ញាតរឿងចូលភាសានឹងតិចតិចហើយបើពុទ្ធបរិស័ទមានសំណួរអីខ្ញុំថានឹងព្យាយាមឆ្លើយតាមសមត្ថភាពដែលអាចធ្វើទៅបានពីដើមឡើយប្រសង់មួយឆ្នាំ365ថ្ងៃពី10ខែហ្នឹងអត់មានពេលចូលភាសាទេដើរទៅពីទៅពីទៅនេះទៅនោះហើយអង្គខ្លះចូលចិត្តដើរភោដើរកាត់ស្ទូងកាត់សណ្ដាប់ជន់សัตว์ទូចសត្វតាចអីចឹងទៅសម័យព្រះហ្នឹងហើយអ្នកស្រុកអ្នកភូមិហ្នឹងគេថៃហើយលោកអីក៏ដើរគ្មានពេលសម្រាកសម្រានអីសោះអញ្ចឹងជន់សត្វជន់ប្លត់ជន់ស្រូវជន់ស្រែគេអស់ហើយអ្នកបួសផ្សេងផ្សេងគេចេះមានពេលឈប់សម្រាកហើយលោកសង្ឃហ្នឹងឯគូគ្មានពេលសម្រាកអីសោះអញ្ចឹងសัตว์ម៉េចក៏គង់នៅមានពេលចូលសម្រាកលោកគេចេះតែដើរទៅពីទៅម៉េចគេនិន្ទាតិដៀលអញ្ចឹងបានព្រះអង្គអនុញ្ញាតឲ្យភិក្ខុសង្ឃចាំវស្សា3ខែហ្នឹងឲ្យបានជាប់ខ្លួនកុំឲ្យទៅណាជីពេលវេលាដែលជួបជុំគ្នាបានច្រើនពិភាក្សាគ្នាហើយមានឱកាសដើម្បីបង្ហាញប្រតិបត្តិយកចិត្តទុកដាក់ក្នុងការអប់រំចិត្តបានច្រើនជាងពេលក្រៅភាសាហើយក៏ជាទីជ្រះថ្លារបស់ពុទ្ធបរិស័ទដែលនៅតាមតំបន់មួយមួយហ្នឹងក៏មានឱកាសបានជួយទំនុកម្រងបំពេញបុណ្យកុសលតាមសទ្ធាចឹងដែរអញ្ចឹងពិខុសង្ឃក្នុងរយៈពេល3ខែហ្នឹងគឺត្រូវនៅក្នុងវត្តមិននៅអត់ចេញសោះទេមានន័យថាបើទៅបិណ្ឌបាតបើគេនិមន្តទៅបុណ្យទៅទានអីក៏នៅតែទៅបានអញ្ចឹងប៉ុន្តែធ្វើម៉េចកុំឲ្យហួសកន្លងរាត្រីទៅមានន័យថាកុំសឹងនៅក្រៅវត្តបើសឹងនៅក្រៅវត្តលោកដាច់វាសាលោកដាច់វាសាក្នុងច្បាប់ត្រូវបាត់ទុកគាត់មិនគាត់ថាបើលោកមានធរៈឧទាហរណ៍ថាញោមឈឺប្រសងអាពាធមានកិច្ចធរៈកិច្ចការងារបោះសង់អីឬក៏ថាឧបជា
miền rương ra ấy chẳng lộ ai tôi chùi bàn của chị nó vật xế nhá, cừu bà lộ nó vật xế lộ hai thần lược sạch tạ hạ lược sạch tạ hạ nó miền này thà xông ăn thì nhạt bạp miền dạ bầm bà ngày mình ai phát bìm bà ngày từ miền phía cây dạy gái bởi phát bà ngày tới đạch đạch là xa ấy bởi vậy bị hướng chỗ xa nó cũng thay trong chủ nghiệp chung một ổn tí khăn ông kịch đầu xa nó dùng sạp chỗ hướng à liền phong đời nâng có tập chùm nôn ấy trả bóng ổn giặt dây hay có khởi thà dùng bán miền chùm lý ấy chỉ chuẩn bị cái lại nền miền khu thả nâng rất có chui cái ca nghe nâng là bây chui xùm rùa sọc tục bạp chỉ chân hay dương có ai cho rùm tàm là tập hiệp để dương ai thử bán được về đề miền cửa tù lực phức rồi có ca lâm bạ và những người thật biết gọi chồng chỉ miệp chỉ cái ca nghe hưởng chỗ xa nâng và ông hàm pra mà nói vì khổ xong đà ở đấy hay bà sân chỉ ông là đá lô ạc miền sức tù phía liệt và những giấy xả mánh mà sân dình giấy phía sạch vì đây là hai thả anh xong miền này thả ủ mà đối chìa không có nào thả phía sạch ủ mà đối chìa mái sân dạ cho mùi côn đã bực côn anh hiền bà lòng chóp mái tình còn ai ngồi rực của thả tình có ai mà có place ai chẳng thầy dạng ná bà sạch mà thầm phút bạp ở vị khổ sống, chăm và xá ở chỗ chuốn, ở mặt chót, ca tăng chất ở thật thà nâng, cũng ở đáy bày khai nâng, cũng đào vào đây đào tập tập phía, và để xả bán lô miền sức tập tù ăn ở trong thân về bày khai nâng chọc từ miền này thật. Sở mai vị đám nâng khó xung quật nâng chì vô nâng nâng, mà chẳng nắm chăm và xá mà đó mà bán chì vô mà có phê thầm mây phở ấy chẳng là sở mai vị một nông vật miền ruộng chặt cần nát để chờ để lợi thế ấy có bọn anh nhát ấy put bỏ sát đi chăm hai sầm put chỉ vô nên đã bị khổ song bàn phở phe tham mây và tọp bị đầu và xa bị chụp chôm và lạ và lo và rịch đạch anh chẳng đó nè nâng chỉ vị thi xa được bảo phe mà sầm put còn cả lực thực chất ấy bị khổ song bàn chăm ra và xa bàn chọc chuồn mà giáng tiết có chìa ở cả đài xong bàn bị phía xa bàn chụp chung cái này rươi rươi nơi khả nông sọc khả mai dương có miền kịch chú vọt thoáng cùng mình chẳng tay hay miền kịch bắt khả nông ca thơ sử mát thị ấy hay khả mai dương miền rồi hốt đó là riêng chòm ở miền vì thị trung bần ấy chúng ta bất tư ở chìa lẽ cả nạ đại bộ bộ cà rì chung khám ai dưỡng bà vì thị xác đảm bây áo phút bỏ sát nâng miền ở các bàn thử bọn của xa vì xa mai phút cá nâng bởi dây vì hướng cà bà bà rà ná rưu có cà chui ở bờ thầm bảo bột bờ sạt nó cái chui bầy khái đó cái mình từ chui thượng bôn ấy cứ kẽ đội vị thị bôn chung bắn dương đây cái còn là tháng lụm chả ở trong cái na bờ kền chẳng han lụm chả muốn bắn bạt bao rồi ngay bầy khái nó trong cái na bờ kền nâng chia cà sơn nhà bảo nẹt sọc nẹt phum nở bài nâng đầm bầy ở bờ sóng lô bài bật tay nâng cùng ở sài nông tin nâng hay bật tự mặt thôi chiều cả bàn bật bật sạt nâng thử bồn phòng hay khmai dương của tùm loa bộp cả đầy chun khmai dương nâng còn nâng khơi tha nẹ sọc nẹ sài bật bật sạt mình nghe miền bê vô lì nâng bàn thử bồn ấy tê còn chẳng có bật cả chỉ cảm vị thi đâm bay ai miền nó cả từ vọt từ và bạn đập thua đập hay bạn thua tiền phong hay là tầm khăn này Phật Sắc Na càng nghe chạm bạch bỏ và song nó cứ cả chui chạy lệ bên nhà nhiên và thua nó chia phần lư ấy
ពុទ្ធបរិស័ទបានស្វែងយល់អំពីវិធីសាស្ត្រក្នុងការកាត់ថយសេចក្តីទុក្ខនៅក្នុងជីវិតហ្នឹងពួកជីវិតហ្នឹងវាមានរឿងរ៉ាវបញ្ហាស្មុគស្មាញច្រើនណាស់មិនចេះចប់ចេះហើយទេទោះជាថាមានទ្រព្យសម្បត្តិមានលុយកាក់មានឋានៈបុណ្យស័ក្តិហើយទៅនៅណាក៏ដោយក៏មានទុកដែរខ្ញុំគិតថាសមត្ថភាពទៅអាមេរិកទៅអូស្ត្រាលីពីដើមឡើយនឹកឃើញថាគេទៅនឹងវាសប្បាយអស្ចារ្យមិនដល់ពេលទៅទៅគូសើតើជាមនុស្សមានទុកគាត់មិនថាគេវាអាចធូរស្បើយជាងយើងខ្លះអញ្ចឹងទៅគេមានលុយកាក់មានមហូបចំណីប៉ុន្តែបញ្ហាក្នុងផ្លូវចិត្តហ្នឹងក៏វាមាននាំឲ្យកើតទុកហ្នឹងច្រើនគេកើតទុករឿងគេយើងកើតទុករឿងយើងអ្នកខ្លះរស់ស៊ីមានបានគោនៅតែកើតទុកនៅតែមានបញ្ហាអញ្ចឹងទួលទី1របស់ព្រះសង្ឃដែលជារឿងចាំបាច់ក្នុងការជួយត្រឡប់ទៅវិញនៅពេលដែលពុទ្ធបរិស័ទបានជួយទំនុកបម្រុងឲ្យមានបជនមាយុហើយមានឱកាសបានសិក្សារៀនសូត្រគ្រប់ប្រតិបត្តិហ្នឹងគឺការជួយចែករំលែកនៅបញ្ញាញាណដើម្បីឲ្យគាត់បានធូរស្បើយពីសេចក្តីទុក្ខទៅតាមផ្លូវចិត្តយើងមិនអាចទៅជួយដកស្ទូងលីសែងគាត់បានទេក្នុងនាមជាឧត្តមភេទប៉ុណ្ណេះយើងមានការងារមួយដែលសំខាន់ហើយមិនអាចមានអ្នកណាមកជំនួសបានគឺការចែកធម្មទានជាការប្រាប់នៅផ្លូវជួយរំដោះទុក្ខទៅតាមផ្លូវចិត្តដល់ពុទ្ធបរិស័ទហ្នឹងខ្ញុំមិនដែរសប្បាយចិត្តដែរនៅពេលដែលឃើញពុទ្ធបរិស័ទមានបញ្ហាការលំបាកមិននិយាយពីរឿងថាពិបាកលុយបាក់កាក់អីទេប៉ុន្តែពិបាកក្នុងការមានបញ្ហាផ្លូវចិត្តឬទៅជារឿងការបាត់បង់កូនទីស្រឡាញ់ចំនួននៅក្នុងគ្រួសារបញ្ហា stress depression បញ្ហាផ្លូវចិត្តហ្នឹងឥឡូវឃើញមានទំនោរការយកពធជាអ្នកជំនួយផ្លូវចិត្តហ្នឹងឃើញច្រើនទាំងមនុស្សចាស់ទាំងវ័យកណ្ដាលនិងបឋមវ័យជារឿងមួយល្អហើយខ្ញុំក៏ថាពិតជាតាលើកទឹកចិត្តដល់ព្រះសង្ឃគ្រប់ព្រះអង្គយើងប្រឹងចំណែកណាដែលយើងគិតថាអាចជួយចូលរួមក្នុងការជួយដោះស្រាយសេចក្តីទុក្ខរបស់មនុស្សនឹងឧទាហរណ៍ខ្ញុំការសិក្សារៀនសូត្រពធឲ្យបានច្បាស់លាស់មានណាសមត្ថភាពរៀនមិនចេះអីទេចិនចេះដឹងអីច្រើនទេខ្ញុំកណ្ដាលនឹងបើគិតជាការរៀនសូត្រទៅប៉ុន្តែឃើញថាការព្រៀនបដៅរបស់ព្រះសម្មាសម្ពុទ្ធមានពន្លឺមានកលឹះប្រាប់ពីហេតុផលធ្វើឲ្យមនុស្សនឹងបានធូរស្បើយពីសេចក្តីទុក្ខខ្ញុំកណ្ដាលអានក្បួនច្បាប់ពីបរទេសអីច្រើនដែរអ្នកប្រាជ្ញអឺរ៉ុបប្រាជ្ញក្រិចប្រាជ្ញបារាំងអង់គ្លេសអាមេរិកកាំងអីគេក៏មានទស្សនៈទ្រឹស្ដីការអប់រំជួយសម្រាលសេចក្តីទុក្ខនឹងបានមួយភាគដែរខ្ញុំប្រកាន់គ្រប់ទ្របគំអានគំពីសាសនានេះសាសនានោះអីចឹងទៅគេក៏មានរបៀបអប់រំគេបានល្អច្រើនដែរប៉ុន្តែដើម្បីឲ្យឫសគល់នៃសេចក្តីទុក្ខបានធូរស្បើយរហូតដល់អស់ហ្នឹងគិតខ្ញុំគណាគិតមើលទៅគឺថាមានតែអវាទរបស់ព្រះសម្មាសម្ពុទ្ធហើយបើនិយាយពីរឿងអ្នករស់ស៊ីអ្នកប្រកបមុខរបរហ្នឹងគាត់ស្មុគស្មាញផ្លូវចិត្តណាស់បើនិយាយពីរឿងថាបច្ចេកទេសរស់ស៊ីយើងនិយាយមិនឈ្នះគេទេគេឆ្លាតជាងគេប្រកែជាងគេមានបទពិសោធន៍ច្រើនជាងប៉ុន្តែបើសិននិយាយពីតម្រូវការដែលគេចង់បានអឺអាត្មាគិតថាគេមិនសូវជាចង់បាន
ឲ្យយើងឲ្យយោបល់គេរបៀបរស់ស៊ីមិនជិះគេចេះច្រើនយើងប៉ុន្តែអាបញ្ហាផ្លូវចិត្តហ្នឹងគេនៅខ្វះច្រើនណាស់ហើយចឹងបានខ្ញុំគណាអាសាជួបទៅក៏ឃើញថាគាត់ត្រូវការការណែនាំផ្លូវចិត្តហ្នឹងច្រើនទាំងសម្រាប់ខ្លួនគាត់ទាំងសម្រាប់បុគ្គលិកក្រុមហ៊ុនស្ថាប័នរដ្ឋឯកជនខ្ញុំគណាធ្លាប់មានអង្គការកូននិមន្តទៅ UNDP ការសហជីវជាតិផ្នែកការអភិវឌ្ឍន៍ហ្នឹងក៏ធ្លាប់មុនទៅតាមធនាគារអីហើយខ្ញុំក៏បាននិយាយនេះមិនមែនចង់លើកតម្កើងខ្លួនឯងទេប៉ុន្តែចង់និយាយថាប្រធមហ្នឹងជាឱសថសម្រាប់ព្យាបាលមនុស្សមិនរើសថាជាមនុស្សចាស់ក្មេងថាបានរត់ឯកជននៅវត្តឬក៏នៅផ្ទះទេធម៌មានសារៈសំខាន់សម្រាប់មនុស្សដែលឈឺទោះជាអ្នកនឹងឈឺនៅណាក៏ដោយឈឺក្នុងក្រុមហ៊ុនក៏ដោយឈឺនៅផ្ទះក៏ដោយឆ្នាំជួយព្យាបាលគ្រប់វ័យគ្រប់ភេទគ្រប់កលៈទេសៈហើយអ្នកដែលមានទុក្ខមិនមែនតែអ្នកមកវត្តទេមិនមែនតែមនុស្សចាស់ទេហើយអ្នកដែលមានទុក្ខច្រើនគេដែលប្រឈមមុខនឹងបញ្ហាគឺមនុស្សវ័យកណ្ដាលហើយមនុស្សបឋមវ័យនឹងឯងហើយបើក្រុមចន្លោះមនុស្សនឹងខ្វះនៅធម្មធាតខ្វះនៅការយល់ដឹងពីវិធរទុក្ខច្រើនមែនទែនហើយបន្សល់សេចក្តីទុក្ខនឹងរហូតដល់វ័យចាស់ជរាហើយប៉ះពាល់ចិត្តគំនិតកូនប្រុសស្រីទៅទៀតចឹងខ្ញុំក៏ថាពីចង់ជួយជាយោបល់បងប្អូនដែលនៅវ័យកណ្ដាលឬក៏មិនទាន់មានគ្រួសារឬក៏មានគ្រួសារហើយហ្នឹងគួរតោងយល់ថាស្ថានភាពផ្លូវចិត្តរបស់យើងមានឥទ្ធិពលខ្លាំងឆ្លងទៅកូនបើទោះថាម៉ែអើអាសាឆ្លោះអាសាជេរអាសាស្ដីបន្ទោសឲ្យកូននឹងឬក៏ម៉ែឪនឹងមានបញ្ហាផ្លូវចិត្តនឹងតាមការស្រាវជ្រាវកូនអាចមានភាគរយឆ្លង 70% បើឧទាហរណ៍ថាម៉ែ stress 70% អាចឆ្លងទៅកូនឬក៏ឪអាសាឆ្លោះកែកតតែងគ្នាអញ្ចឹងការរក្សាសុខមាលភាពផ្លូវចិត្តវាជារឿងចាំបាច់តាំងពីយើងនៅក្មេងទៅបើយើងប្រហែសប្រហោងយើងមានវិបត្តិមានគ្រួសារខ្ញុំថាថាភាពជួបអ្នកដែលមានវិបត្តិនឹងដូចជារឿងក្មេងៗទេมันជាចាស់ប្រហែលទេតាមក្បួនមនុស្សចាស់ហ្នឹងវាទៅជាលែងសូវមានវិបត្តិផ្លូវចិត្តដូចក្មេងហើយពីព្រោះដូចចាស់វិញនិយាយពីចិត្តគាត់ក៏គាត់លែងសូវមានបញ្ហាស្មុគស្មាញតាមផ្លូវចិត្តនឹងខ្លាំងជាងតែគាត់បន្តផ្លូវចិត្តនឹងតាំងពីក្មេងមកខ្ញុំគណាធ្លាប់ជួបផ្ទាល់ម្ដាយនឹងកាចវាយជេរកូនអត់មានហេតុផលទៅពេលជាលទ្ធផលកូនទាំង3នាក់មានវិបត្តិផ្លូវចិត្តតាំងពីក្មេងមកមករហូតដល់ចាស់នៅតែមានវិបត្តិអានឹងវាឆ្លងពីពុកម្ដាយនឹងមកអញ្ចឹងប្រយ័ត្នប្រយែងឲ្យកុំគិតថាក្មេងវាមិនដឹងអីយើងជាឆ្លោះយើងជាជេរគ្នាម៉ែឪផ្កាយបណ្ណាំងជាមួយគ្នាទៅមិនបានគិតដល់ផ្លូវចិត្តរបស់កូនហ្នឹងក៏គួរថ្នាក់ដែរវាជារឿងបញ្ហាសង្គមទាំងអស់គ្នាហើយជារឿងដែលខ្មែរយើងមិនសូវជាហ៊ាននិយាយបង្ហាញជាទូទៅឯងកាលណានិយាយរឿងផ្លូវចិត្តហ្នឹងគេថាយើងឈួតចឹងដែរទី8ដែលផ្ដល់សេវាសុខភាពផ្លូវចិត្តហ្នឹងយើងមាននៅទី8រុស្ស៊ីនឹងតាមបែបបង្អែកផ្សេងប៉ុន្តែទោះជាយ៉ាងណាក៏មនុស្សហ្នឹងមិនចង់ហ៊ានទទួលស្គាល់ថាខ្លួនឯងមានវិបត្តិដែររហូតបើដល់ដល់ពេលណាវាចង់ហួសពេលហើយអាហ្នឹងក៏ជាបញ្ហាមួយដែលយើងវាចង់រកពេលនេះមិនទាន់
chứ ban chỉ cả ôm rum phải chật nắng vui cù tại chập đàm vì mình tại trong cái làm việc cùng chẳng thử video ôm rum khay khay hay nâng cùng nuôi chi vui chào tóc ta ôm rum tu tu khay khay ở mình mai dương ban mưa bờ miền à cả ôm thầm phần cục khoản nâng thư cùng nuôi chi vui chào rương mai dương để chui ở vùng phơi chất mình đang bị tu máu ở đó thà ở vị trí sơn lan chỉ vết sạp ở vị trí yuk yul ở vị trí chui khné bị bố để chất dương miền bị bắt nâng đời xa dương và đại phần đạo ở phía sáng mòn mà châu nó không chất dương nâng chân bị ưu tế hò thà khăn chân ưu tế hò thà chân này ưu tế hò thà mình sẽ ở thôn chân tất cả nam miền đang chấn dương miền bị bắt đây chẳng bởi dương ở đó thì dương ấp rung khmer đang tạm bị tu mà ở che khơi côn sạt lệ anh chẳng máu ở che rơi giờ côn sạt đang tự đặt khăn ông sụp bọc ở miền bị vinh chẳng tới hai năm phần đầu tất chất khmer nâng ở miền sẽ cái đây sờ lạnh hay sẽ cái đây sờ lạnh nâng ấy đây chỉ tháng năm phía ba là phía mùa mai khăn ông chất nâng ai bởi dương ban bình đầu hà chân chân không chất mê chớn thông láng về ớt sơ bác bố tệ rộm bà mà này ưu thật thà từ khi mà nó phép nực hơi như hướng chân chiệt rộp mũi từ Afrik hay quạt đã nôm mà cái chè nháy quạt dây mùi khmê nơi Afrik thà bao bì nào rút từ đó cái chè nôm nâng môn kế nâng bàn hộp nôm nâng tầng ọt mà này ai tôi bị ca dây bọt chuyên diệt ở rộp nâng khmê nâng nôm khả nê căn đáy rụt tư tầng ọt nê hay hộp nôm cho mùi khả nê rương nâng cao bụng nâng dì rương lọ mình tên thma sơ sơ khmê nâng bần sơ sơ mà nút đai bằng riêng khmê nâng ở chế kịch một chăng để ta việc cạnh đây từ hộp nôm cho mỗi khi nó với chưa đứa mình nghĩ ai bình đồ cùng định đang bán này hay anh đang đề dương kịch thay vì chỉ đường tích tích bên tay vì chỉ tháng năm chỉ bá rứa có chiều vạ sang ca pia play chặt bạc mê nâng nơi về để việc thông láng vì ở bị chôm một nâng bà nhà play chặt đấy đời xa và một thô nâng phần đó ở chế sản lãnh kia chế chạy đầm lễ chế phát đo phiếp cọ khả đáy chế chui xung cru kia mình chọn vô ta mình nhạy nhé hay nhưng cái này khơi nhờ nó có nông rương chia đọc ở đây rương khả mai dương ở đây lo lo ná để bằng cọp ăn thần này ọp rung nó có nông rương nó bằng này chia ạ khó xót rương nâng viên ở nông sư phấu hay khmai dương mình cho chất mưa sư phấu hay có trời cọp cầm mọc cháu nâng nông đầy nâng khổm tẻ dương hay khmai cho chất mưa rương tộc ta bồ tê màu hay dương riêng tại vọc thỏa kê chẳng tới hay cầm mọc trọp bỏ dương miền đáy dương mình sẽ quả dương màu riêng hay dương ta xa ta bỏ kê thả lọ chẳng tới nhưng mà nó riêng trong cùng rôn phơ rương khai ọp rung nó đưa chì rương đồn rê rương chơi trọt rương nà xa lạnh khá nhóm rương ấy chỉ đá màn bấy buôn rương ở miền thạc ca bì khả mai mê cung nâng khuyên thạc kì mơ chá ra này khả kì thạc bọn phô thạc có bán mơ rương nâng đá hay xứng khâm thầy dưng nâng ai bà tò phơ rương ọp rung nâng chá ra nâng tư tiết hay nâng xứng khâm thầy thang ngày mốc dưng nâng miền nẹ đại chết thằng cùng nuôi chỉ bị chọc trong cái nào thôi phía này chỉ khuôn ai đi chỉ nè còn là miền cùng đất prap kê tới rương mà ai che thưa nó mình che để còn nó ta chọn bàn che chọn bàn che chẳng tới hay miền nè đại kê miền cùng đất chọn chuối nè và nè nâng việt thời ca ca châu rùm thạ ca từng ở kia ở nhưng nào thôi phía có khởi cái xuống ở rùm ấy bán giờ video ở rùm này trong cái nào thôi phía bán thưa nâng tự đạp sai ấy cứ chỉ đưa mùi lo về giàu tu từ từng ở hai dương thời ca châu rùm thạ ca từng ở khnì từng phần này rồi từng phần này ai cái chuyện nằm ấy bắt đầu bắt đầu
chất cầm nứt bị chi vô rõ dương chìm xét ở rung mây nâng ở bàn sắp xa ở bàn trả ơn tận đời hiệp sọc xài từ tam phần chất tam vị mây nào hay bị bắt nên mềm miên tận nâng sọc dương bị bắt nên miên tu tiên bị phục lộ mà hay bởi nó sọc xảy cứ gọi sọc đại kia áp vọt khăng nung kê dư chất tục đạt từ lư phần này bà nhà phật chất sau kén rương bà nhà phật chất nung chỉ rương mùi thúm á đây vụ vụ biết đâu về miền bà nhà phật chất giờ gặp lương bành rẻ kmei kmei nữa là bành thằng kru sạp thằng kru tiết của miền này nung bà nhà phật chất chỉ rương thông nơi chụp quấn và chôm một cái kháng, và thế vì áp vọt những cao của cuộc chiến kháng, cuộc đấy kháng tụ bốn một kháng đấy, đó là về mình nữa, kết tập đi uất kết tập đi xong phải đặt này dùng tới về lấy sẽ kết đi đường sọc mal phía phía chân đấy, chẳng nhầm cái nào thằng phía ni vậy bị đường châu phá đấy và nó bị chia tại đó rừng nó còn là chẳng vậy thật khả năng cà phê với địa châu và xa đấy bọn ôn miền tê miền nó cá cùng chạm bài tại đó thằng ngày chụm bần cùng chạm bài đó là tê là tê này mà thà chiều cá để dương ai cụ xa từ xua dọc tục ở phụ bản đáy chui tùm lục rong quát tu là sạp từ cọt chia rương muôi cụ ở chạm bà rộng đấy nơi bà thị ô xử lý nhưng mà tự lọc mà mình nâng khơi thà miền bà nhà hát cứ mà nụ chắc miền phiếp lonely miền này thà ai cao để xa con trai cái bài thì từ nơi đây buồn tẹt kia ở tới hay luôn ấy nơi tập pin nè dây ta rồi có nơi tập mình nè ai hay tê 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 kê nâng riêng riêng là y chặt khay rụng khan kê thừa ca chú ca tê tê tứ câu thả đấy mấy trăm nhom tít tít trăm nhom tê tê ai nấy lẽ thay rụng khan kê thừa ca thừa nghĩ vậy ấy chẳng ta loneliness nâng để chia phía bị chôm bỏ mình nuốt chả nơi sọc kê nâng chẳng bạn nơi tam vật và miền xã cùng chụp chùm khnề chả tôm thực bọn thực tiễn chỉ riêng sầm khán na đôi con trai nơi sọc mai dương ấy chuyển cáo mai ở từ bọn thực tiễn từ này từ nọ ấy nâng mà chùm chun chỉ bó thắc cùng sơ cùng khoát quạt thấy mà anh kia tập bị đau ấy chế bị mình miền này sơ khoát má này miền cầu khá thế để thả nực thả mà chết đã chào tè chào sự bài ấy chẳng tới cồn khá thế bên này chỉ tu tới sự bài chất hay hay đấy bạn trong cái phố mình nói cha năng thở cả quay và hai quạt đầm bay socialize phía xa dương hoa ngày socialize như này thật cả chụp chung nên chỉ chết bị phía xa hai bữa quạt khoa phía cọ đau hay nâng cả tâm nẹ tâm nông chứ mùi sừng cung khẳng khéo nâng quạt miên bánh hạt phật chất này chẳng bàn tuần tì cầu nguôi để phù chiêng còn là cả ao lôi ao cả còn ru bàn ru lắm thử thử riệp chòm ở cà phê với lìa thứ mấy ở còn bàn miền pê chấm ra ơn cùn thò cái đây là o thu tiền xa xa đập thò đập a miền pê với lìa riệp chòm gì vượt còn bàn tôi thà thật chuyện thì chung tam thời chết đó cũng mọi quật khoa là câu nè nòm rương nè mà câu nô nòm rương nô mà mà chụp nhôm nó quật miếng câu chờ con bèm đọc bằng quật câu quật slap hoặc là tới hay tí tí à câu nè dơ rương màu tí tí à câu nè dơ rương màu có thà bởi anh dơ hướng nó một đạo nông cụ khó bá là anh ngọp anh vù vùm cục tạc câu nè dơ rương màu anh nói có chạm vị môi thật có thà anh ạ dơ rương màu anh vừa đã thông xong mẹ mà nói vừa rừng mạnh vậy vừa thông xong mẹ chứ còn bái chất đấy thời cả tục kì câu khác là mình đắng nắng cô nóm tục nóm là bà đó còn được tiền chẳng tay chẳng không là
chun chỉ bỏ bờ rừng nâng tháp bờ miền bờ để chui nục mòn bụng đại bàn chân tới hay tập sáng cũng chẳng mày đọc chung bần đấy muốn chung bần miền bờ về liền là cổ chui tạm nâng tới anh muốn cho nói tiếp mà chun ôi hướng là vị thi hai tin và xa mà chẳng chun chỉ bỏ thằng dây hồi chết bần còn là chẳng chấm hiệp chun bông bông tháp bờ dương những hai tiền và sáng của hai chấp văn hóa chung chỉ yêu bao thầm tiền và sáng vì sao mày bị đám không đời sao bọn miền phương kỳ sinh đi bọn miền mà sinh phương ấy chẳng tới cô kỳ giờ tiền là bây giờ bởi kênh và sau này đọc bằng phương mà sao mày thả bùa nó có phở phương tiền phở phương thu an riêng an bởi sao mày lấy nó dường miền phương rọt phương ấy chuẩn miền đi ấy chẳng hay chẳng dừng ai chả này à lôi cả nâng đầm bay tới chìa thay tức thay phương tới chìa brain tới chìa co tới dịch lực hay ấy chẳng tới tiền nâng còn mà là mô màn hay ưu đó ta tiền bị đau mà cù nâng ở bì rồi lại chẳng tới dừng chả này mà vô là mô mà phải xam thập lá tới bán ấy hay tục lùi nâng xa mẹ thưa ấy đầm bay chìa bì giàu bàn chả ơn vì của chúng ta tiền thom thom chờn bị tới đặt tăng chờn tới chúng ta ở chào lúc che cột che lại thì cũng biết này nhưng mà phim gì chắc mình ham khó thầm mình ao hai tiền đấy hai của hai tới khăn ông thì mình rút thầy giờ chỉ cả bố chia chung bố bà tân ạ trai dịp xe phục bột chẳng tới phần này dừng vô tiền mà là mồm chẳng tới đâm bay chia lùm o bố chia bà tân ạ trai hay tiền tầm lại để nó sờ lên những ai cài chân này ít tiền tầm mẹ bớt xong prà không dạy về bày khai nên để sao bớt xong mình sơ miền pê tới bọn đầu tiên là cuộc bỏ sẵn sơ bán thử bọn thử tiền sơ bán muôn bớt xong tới không dạy về bọn chỗ xa chỗ xa nè đọc về tiền thông thông bị tới chúng cá đọc về hào tới chọc trong và xa đấy mẹ lụa mà tinh cho được vinh nhận tới cuộc thử miền này chẳng dừng hiện thực bọn này miền về nhà bị tết dừng dưới đây ta không niệm thì hai tiền đấy vẫn còn là chân này chẳng ta đầm bay chỉ bị giáo ở bàn và xong vào phía bàn chờ là nâng bởi nó không thua lúc hai thời vậy thực bọn nó về miền nhiên là xăm về dụt nhé viên này thầm miền về nhà tây dù mùi hay dừng ai chui đầm nụm rong và xong phần này sắp xa điên sâu đấy nhưng mà thật tiếp nó khơi vượt bỏ sát bờ nôm khỉa tới co sang sà la bờ hi ấy chấn châu lùi tràn tràn vẫn bờ sân chỉ cả sắp xa điên sâu đứng mình xây chỉ miễn nè chui ở bậc thầm mà nè kru bằng riến sang tại ăn miễn bậc chay bờ và na rồi coi chun ở bậc thầm là kru bằng riến nhưng mà là nơi vọt ở ram thì mình mỗi cuối giờ tự đạo phần này ការសិក្សានឹងវាព្រោះពុទ្ធសាសនាយើងរីកចម្រើនមើលពីខាងក្រៅនៅលើគាត់វិហាប៉ុន្តែបើសិនជាមានតែគាត់វិហាធំដុំប៉ុន្តែប្រសងមិនបានមានចំណេះដឹងគ្រប់គ្រាន់ក៏មិនសូវជាមានន័យអីដែរពីព្រោះពុទ្ធសាសនាមានន័យសំខាន់ត្រង់ថាតើយើងជួយឲ្យមនុស្សនឹងបានរួចផុតពីទុក្ខកង្វល់ក្នុងជីវិតនឹងបានបណ្ណាហើយមេរៀនពាក្យព្រានបដៅរបស់ព្រះអង្គនឹងគឺត្រូវការការសិក្សារៀនសូត្រនឹងហើយជាស្នូលនៃការអភិវឌ្ឍផ្នែកពុទ្ធសាសនានឹងបើប្រសងខ្វះចំណេះដឹងហើយដល់ពីយល់ណែនាំពុទ្ធបរិស័ទមិនត្រូវទៅទៀតទៅវាធ្លាក់ទឹកទាំងអស់គ្នាអញ្ចឹងអញ្ចឹងបានខ្ញុំគិតថាស្រឡាញ់ការសិក្សាមូលដ្ឋានធំយ៉ាងនេះគឺបត្រៃបិដកដែលជាមូលដ្ឋានគ្រឹះសម្រាប់យើងស្វែងយល់អំពីពាក្យព្រានបដារបស់ព្រះសម្មាសម្ពុទ្ធវាហាក់ដូចជាផែនទីសម្រាប់ទៅរកទីសុខសวัสดิភាពឧទរបស់សម័យបែកពីពលពតមកមនុស្សត្រូវការឆ្លងភ្នំកវាញទៅស្រុកថៃចឹងចាស់ហើយក៏មានផែនទីដើម្បីកុំឲ្យវិញផ្លូវដល់កន្លែងដែលមានសុខសวัสดิភាពយ៉ាងណាត្រៃបិដកការសិក្សាបឋមនឹងជាផែនទីប្រាប់យើងថា
តើធ្វើយ៉ាងម៉េចឲ្យដល់កន្លែងដែលមានសុខសុវត្ថិភាពសេចក្តីសុខផ្លូវចិត្តហ្នឹងអញ្ចឹងការជួយទំនុកបម្រុងផ្នែកការសិក្សាហ្នឹងមានសារៈសំខាន់សម្រាប់ពុទ្ធសាសនាខ្លាំងមែនតើប៉ុន្តែយើងមិនសូវជាបានចិត្តទុកដាក់ខ្ញុំឡើងធម្មភាពស្រឡាញ់ការសិក្សាឲ្យស្រឡាញ់មួយទៀតបណ្ណាល័យនឹកឃើញចឹងមានឱកាសចង់សាងបណ្ណាល័យនៅក្នុងវត្តហើយនៅក្នុងសាលារៀនយើងខ្មែរយើងហ្នឹងនៅតាមសាលាហ្នឹងខ្វះបណ្ណាល័យហ្នឹងមានដែរប៉ុន្តែដូចថាមិនមានកន្លែងសមរម្យដាក់សភៅអីឲ្យក្មេងអានតែគេថាខ្វះកន្លែងអានក្មេងវាមិនមានចំណេះដឹងទូលំទូលាយទេជាពិសេសវត្តហ្នឹងទៀតខ្ញុំគណថាភាពនិយាយចាំមិនទីកឹកគីកោអីទេប៉ុន្តែនៅវត្តគុលទឹងនេះមិនទាន់នឹងមានបណ្ណាល័យអីត្រឹមត្រូវបងឃើញតែចង់រៀបចំមានគម្រោងកសាងបណ្ណាល័យសម្រាប់ប្រសងពុទ្ធសាសនាសម្រាប់ញាតិញោមហើយសម្រាប់សិស្សនិស្សិតអីបាទអាចចូលរួមមានឲ្យគេគូសគម្រោងដែរប៉ុន្តែមិនទាន់បានចាប់ផ្ដើមបើគាត់ផ្នែកទាញត្រឡប់មកវិញថារឿងការសិក្សានេះមួយរឿងសុខភាពនេះពីរជារឿងចាំបាច់ខ្ញុំគណនាថាភាពជាទឹកចិត្តស្រឡាញ់ហ្នឹងគឺថាប្រសងមកពីស្មាតុមកពីខេត្តមកពីស្រែចម្ការក្មេងវត្តមកពីស្រែចម្ការមកនៅវត្តអីចឹងมันមានអីទីពឹងទេអញ្ចឹងបាននៅក្នុងវត្តនីមួយៗហ្នឹងគួរតែមានផ្នែកសម្រាប់ឧបត្ថម្ភប្រសងពេលមានអាពាធអីអីអញ្ចឹងទៅមានដែរសេវាសាធារណៈរដ្ឋអីក៏មានកន្លែងដែលមិនយកថវិកាសម្រាប់ប្រសងប៉ុន្តែយើងក៏មិនមែនទៅកន្លែងនឹងរហូតដែលមានពេលទៅណេះទៅនោះទិញថ្នាំសកូវមកទុកនៅវត្តហើយមានត្រូវការទៅពេទ្យនេះពេទ្យនោះអីចឹងទៅកន្លែងនឹងក៏ជារឿងមួយល្អដែលយើងគួរតែយកចិត្តទុកដាក់ដែរយើងមិនមែនគ្រាន់តែយកថ្នាំប៉ារ៉ាដាក់ក្នុងសាដកឲ្យប្រគេនលោកឲ្យឈ្មោះថាគិលានភេសជ្ជៈបច្ច័យហ្នឹងត្រូវហើយគិលានភេសជ្ជៈបច្ច័យប៉ុន្តែជ្រៅជាងនឹងបន្តិចទៀតទៅសម្រាប់ផ្គត់ផ្គង់ប្រសងខ្ញុំគិតថាភេមនិយាយនេះមិនមែនគៀងគោមកថាឲ្យមកមើលតែប្រសងចៅអ្នកស្រុកអ្នកភូមិអីទេយើងមានជំងឺឈឺស្កាត់អីជួយអ្នកស្រុកអ្នកភូមិហ្នឹងបានបន់បើនៅក្នុងធម៌លោកឲ្យថាជាបន់បានផលបានអានិសងច្រើនទៀតផងលោកហៅថាគិលានទានជួយដល់អ្នកដែលគេឈឺមិនថាជាប្រសងមិនថាជាប្រសក់ទេមានលោកគ្រូពេទ្យមកក្រុមដែលអាសាមកវត្តជួយជាបានប្រសងហើយគាត់មានចំណាយប្រកាសខ្លួនគាត់នឹងជួយចឹងទៅខ្ញុំគិតថាភាពក៏ត្រេកអរជាមួយគាត់ហើយនៅវត្តនឹងក៏មានថវិកាខ្លះៗតាមពុទ្ធបរិស័ទចូលរួមមកសម្រាប់ជួយឧបត្ថម្ភប្រសងឬក៏ដូនជីឬក៏សិលវាក្មេងដែលរៀនធម៌បួសនឹងអញ្ចឹងនេះជាកិច្ចការងារខ្ញុំកណាលើកមកនេះជាយោបល់សម្រាប់ពុទ្ធបរិស័ទទូទៅថាពេលវេលាក្នុងវស្សានេះយើងចូលប្រសងចូលវស្សាហើយក៏យើងជាពេលវេលាដែលយើងចូលដល់ធម៌សម្រាប់បានជាទីពឹងជាឱកាសសម្រាប់យើងសិក្សារៀនសូត្រស្ដាប់យកចិត្តទុកដាក់ផែរសាសុខគមាលភាពផ្លូវចិត្តជារឿងផ្ទាល់ខ្លួនម្នាក់ម្នាក់ដែលមិនមានអ្នកណាអាចជួយបានទេសូម្បីតែថ្មអ្នកនិយាយនឹងក៏មានការលំបាកអ្នកណាក៏មានការលំបាករៀងរៀងខ្លួនអញ្ចឹងទៅគាត់ថាអាចចូលរួមជួយចែកអំឡែកតាមសមត្ថភាពដែលមានហើយឲ្យពពុតមកជួយដោះទុកយើងក៏ពពុតមិនអាចធានាជួយដោះទុកអីយើងបានដែររឿងបញ្ហាផ្លូវចិត្តជារឿងឯកជនអ្នកដតីគ្រាន់តែជាជួយណែនាំឧបត្ថម្ភពីខាងក្រៅថ្មនិយាយអញ្ចឹងមិនមានន័យថាបញ្ហាផ្លូវចិត្តណែឯងកើតទៅដោះស្រាយតែម្នាក់ឯងមែនទេវាត្រូវការការ support យកចិត្តទុកដាក់ពីក្រុមគ្រួសារពីអ្នកណែនាំឯប៉ុណ្ណាគ្រាន់ថា
បើយើងមិនផឹងថែរក្សាផ្លូវចិត្តរបស់យើងវាអត់មានពីណាកើតទុកជំនួសយើងយើងអ្នកកើតទុកខ្លួនឯងអញ្ចឹងបានយើងយើងធ្វើទៀនផងយើងធ្វើល្អផងហើយប៉ិនកុំភ្លេចយើងរៀនស្ដាប់រៀនយកចិត្តទុកដាក់ថែរក្សាសុខភាពផ្លូវចិត្តកុំឲ្យវាមានមួម៉ៅក្តៅក្រហាយនិងខ្លាំងពេកនៅក្នុងចិត្តអឺចំណុចមួយថ្មចង់លើកមកបន្តិចមុននឹងបញ្ចប់នេះអឺអ្នកខ្លះគិតថាខ្ញុំធ្វើបុណ្យណាធ្វើល្អណាធ្វើទានច្រើនណាមិនគួរខ្ញុំនៅតែកើតទុកមួម៉ៅក្តៅក្រហាយថ្មចេះគិតថាយើងអាកម្រិតនៃសេចក្តីទុកក្នុងជីវិតនឹងមាន10កម្មហើយយើងធ្វើបានតែមួយកម្មហើយយើងចេះស្រែកថាអូយទុកនៅកច្រើនម៉េះការធ្វើទានគ្រាន់តែជាផ្នែកមួយនៃការវឹកហាត់ចិត្តកុំឲ្យវាមានសេចក្តីកំណាញ់តែប៉ុណ្ណឹងឯតាប៉ុន្តែអារឿងដែលនាំឲ្យកើតទុកក្នុងជីវិតវាមិនមែនដោយសាររឿងតែកំណាញ់មួយណាអាខឹងអាចណែនអាស្អប់អាមូម៉ៅអាស្មុគស្មាញអាស្ត្រេសអាស្ដាយអភ័យអព្រួយហើយអានោះសុទ្ធតែជាមេរោគដែលវារៀបបាតក្នុងចិត្តរបស់យើងហើយយើងយកចែកទានតែមួយនោះទៅព្យាបាលអីអារោគនោះផ្សេងទៅបារាពីព្យាបាលទៅជំងឺក្តៅខ្លួនហើយដល់ឲ្យយើងកើតពោះវៀនផងកើតថ្លើមផងអបារាមិនទៅព្យាបាលនោះបានយ៉ាងណាការធ្វើទានតែមួយវាមិនមែនជាទីបំផុតនៃពុទ្ធសាសនាដែរអូខ្ញុំខំធ្វើទានយ៉ាងងប់ហើយមិនគួរទុកមួម៉ៅស្មុកស្មាញម៉េះអាហ្នឹងมันអាចចោលប្រកាន់អញ្ចឹងបានទេវាមានកម្រិតវាមានឋានៈនៃការលះបង់នៅភាពសៅហ្មងក្នុងចិត្តហ្នឹងតាមលំដាប់លំដោយអញ្ចឹងទៅទើបអាសេចក្តីទុកហ្នឹងវាមិនសូវកើតទុកខ្លាំងអាហ្នឹងជាចំណុចមួយអញ្ចឹងយើងត្រូវមានពេលវេលាផឹងផែរក្សាបងប្អូនមានសំណួរអីដែរអត់ទេមើលខ្ញុំកណ្ដាលនិយាយដូចជាច្រើនដែរហើយដូចជាមិនមានសំណួរទេសិទ្ធិសាធុទាំងអស់មើលមានសំណួរអីដែរអត់ទេបងប្អូនមិនមានទេណាហ្នឹងឯងមានសំណាងបាទមានពុទ្ធសាសនាហ្នឹងឯងស្មាននៅវត្តគុលតឹងបងលោកតាជួយខ្ញុំផងលោកតាប្រពន្ធខ្ញុំទៅចោលខ្ញុំឈឺណាស់អត់ដឹងថ្ងៃណាបានជួបគ្នាវិញអែមនឹងទៅចោលស្លាប់ឬទៅចោលរស់ហ្នឹងទៅចោលស្លាប់ហ្នឹងយើងត្រូវស្វែងយល់ពីសេចក្តីទុក្ខក្នុងជីវិតហ្នឹងមានសំណួរថ្មអាចចូលរួមឆ្លើយបានតាមសមត្ថភាពដែលអាចមានណាខ្ញុំគណនាភាពសាកមើលខមមិនតិចបាទមាននេះមាននេះបាទនេះឈ្មោះកូដាកូណាធ្វើយ៉ាងម៉េចកុំឲ្យពិបាកចិត្តអីសំណួរនេះពិបាកឆ្លើយណាឬពិបាកចិត្តនេះរឿងសង្សារវត្តទាំងមូលឆ្លើយមាត់បាននេះនេះទៅការអប់រំស្ដាប់ធម៌ស្ដាប់អាកាត់បន្ថយភាពមួម៉ៅស្មុគស្មាញហួងហែងប្រកាន់ខ្លាំងតែអាហ្នឹងបើឧទាហរណ៍ថាកបាញ់ជ្រូកបើវាដុះមកអញ្ចឹងយើងនិយាយតែកាត់តែស្លឹកវាកាត់ងាប់ទៀតកបាញ់ជ្រូកវានៅតែដុះមកទៀតយ៉ាងណាអាសេចក្តីទុកហ្នឹងបើយើងអូយបាក់ចិត្តណាស់ទៅផឹកស្រាអូយបាក់ចិត្តណាស់លេងប៊ីអូយបាក់ចិត្តណាស់ទៅណេះទៅណោះអីចឹងទៅជេរវាឲ្យធូរចិត្តអាហ្នឹងវាស្មើនឹងយើងកាត់ស្មៅកវាញ់ជ្រូកខាងលើអត់បានគាស់ឫសវាចេញយ៉ាបាក់ចិត្តហ្នឹងវាមានឫសវាឫសរឿងខឹងច្រើនឫសវារឿងហួងហែងប្រកាន់គឺថាត្រូវតែធ្វើដូចអញបើមិនធ្វើដូចអញអញកើតទុកអញ្ចឹងអត់ដល់យើងប្រកាន់ច្រើនអញ្ចឹងទៅយើងកើតទុកហើយដល់តែហ៊ានលះបង់អាហ្នឹងហ៊ានមានបញ្ញាឃើញសច្ចធម៌នៃជីវិតថាវាមិនចេះតែបានអីបានដូចចិត្តរហូតទេអញ្ចឹងហើយ
នេះខ្ញុំធ្វើល្អគ្រប់បែបយ៉ាងតែជួបតែមនុស្សអាក្រក់ពេលខ្លះចង់ឈប់ធ្វើជាមនុស្សល្អយ៉ាបើនិយាយពីរឿងថាយើងធ្វើល្អអានឹងយើងល្អហើយដល់តែបើយើងជួយគេយើងយើងគិតអីយើងជួយគេចាឥឡូវឧទាហរណ៍ទៅចឹងអានឹងល្អហើយបើបើយើងអង្គុយចាំថាចាំមើលវាធ្វើអីដាក់អញវិញអត់អាវាដឹងគុណអញអត់អានឹងយើងជួយនឹងវាមានកវ៉ានៅកដាលហើយដល់ពេលវាអត់បានអីមកវិញវាចាប់ផ្ដើមតែអញជួយឲ្យគូគ្មានបានអីត្រឡប់មកវិញអញ្ចឹងតែអានឹងវាយាយធ្វើបន់វិញវានៅក្នុងឋានៈទាបមិនសូវជាធ្ងន់ទេតែអញ្ចឹងបានខ្ញុំគិតថាភាពចង់ឲ្យយើងរៀនធ្វើទៀននឹងធ្វើទៀនឲ្យដាច់ស្លាស់កុំឲ្យមានការជាប់ជំពាក់នឹងមកជាមួយបើយើងយកអានឹងមកជាមួយវាអាចមានបញ្ហាខកចិត្តអញ្ចឹងហើយទាំងក្នុងជីវិតនឹងវាមិនមែនចេះតែបានអីដូចយើងចង់ហើយវាមិនមែនមានន័យថាយើងធ្វើល្អទៅហើយស្រាប់តែវាបានអាក្រក់វាមិនមែនទេវាពេលខ្លះយើងធ្វើល្អហើយកម្មអាក្រក់ហ្នឹងវានៅសេសសល់ពីមុនមកហើយក៏វាបានផលអាក្រក់ហ្នឹងមួយថ្មខ្ញុំគាត់ថាភាពឬរឿងចិនទៅចាស់ខងជឺទៅចាស់មិនមែនជារឿងពុទ្ធសាសនាអីទេប៉ុន្តែថាជាគតិសម្រាប់ពិចារណាខងជឺគាត់អាយុ20ឆ្នាំហ្នឹងក៏កំឡោះហើយគាត់រស់ស៊ីជាមួយនឹងអ្នកជំនួញសំពៅគាត់ទៅយកអីវ៉ាន់ពីបាតសំពៅមកគាត់ឃើញស្រីស្អាតមិនស្អីស្អាតអីគេយកស្រីទៅលក់ណាសុកចិនហ្នឹងហើយក៏គាត់ឃើញស្ត្រីម្នាក់មុខខូចអស់លីងដូចទៅជាខ្មៅក្លែកបលិបលាក់អីយ៉ាងទៅមានអ្នកណាគេទិញឯងពោលគេខូចសម្ផស្សហើយអញ្ចឹងគាត់អាណិតគាត់ទៅសួរនៃសំពៅហ្នឹងថាហើយម៉េចបានយកក្មេងស្រីហ្នឹងមកចងដាក់នឹងសំពៅអញ្ចឹងគេបតោសថាឯងបើមិនខំជឿឯងស្រឡាញ់ខ្ញុំឲ្យហ្វ្រីហ្មងអត់យកលុយអីទេហើយគាត់អាណិតក្មេងស្រីហ្នឹងក៏គាត់យកទៅម្ដាយគាត់ជាប៉ែតអញ្ចឹងគាត់ក៏សុំឲ្យម្ដាយជួយព្យាបាលឲ្យក្មេងស្រីហ្នឹងមកពីព្រៃអត់ចេះអសអញ្ចឹងក៏បង្រៀនអសបង្រៀនលេខរៀនស្លៀកពាក់ដឹងពីវប្បធម៌អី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 សពគ្រប់ក្មេងស្រីហ្នឹងក៏មិនបាននិយាយអីនៅជាមួយខុងជឺមករយៈក៏រត់ចេញពីផ្ទះខុងជឺហ្នឹងដោយមិនបានប្រាប់អីមួយម៉ាត់សោះខុងជឺគាត់មានទស្សនៈមួយដែលយើងគួររៀនសូត្រដែរខ្ញុំគាត់ថាពីនិយាយសោះមិនថាជារឿងបោះចិនណាប៉ុន្តែជាគតិសម្រាប់យើងពិចារណាគាត់ថាបើយើងធ្វើគុណដាក់គេហើយយើងចង់បានការតបស្នងសងគុណមកវិញអំពើល្អហ្នឹងវាស្មើសូន្យណាវាទៅជាលេខវាទៅជាលេខដកខ្ញុំឲ្យអ្នក10ហើយខ្ញុំត្រូវការពីអ្នក10វិញអញ្ចឹង10ដក10វាស្មើសូន្យអាហ្នឹងជាទស្សនៈរបស់គាត់ទេដល់ហើយខ្ញុំថាទាញត្រឡប់បញ្ចប់រឿងនឹងទៅចាស់ខ្លីចានាងហ្នឹងត្រឡប់ទៅក្នុងភូមិស្រុកគាត់វិញគាត់ជាកូនរបស់មេកុលសម្ព័ន្ធហើយមេកុលសម្ព័ន្ធហ្នឹងប្រាប់នាងហ្នឹងថាបើគាត់ជួនមានអ្នកណាចាប់នាងហ្នឹងយកទៅលក់នាងហ្នឹងត្រូវលេបថ្នាំបំផ្លាញសម្ផស្សដើម្បីកុំឲ្យគេយកទៅលក់បានហើយនាងហ្នឹងត្រឡប់ទៅកន្លែងកំណើតវិញហ្នឹងទៅសុំថ្នាំប្រសាទពីឪពុកដើម្បីយកមកលាបកុំឲ្យវាខូចសម្ផស្សហ្នឹងនាងពេលបានថ្នាំប្រសាទហើយក៏ត្រឡប់មកផ្ទះរបស់ខុងជឺវិញ
យប់គេមានអ្នកអមដំណើរមកជាមួយទៀតគូសទ្វារហើយចូលទៅថ្វាយបង្គំម្ដាយខុងជឺគោរពខុងជឺហើយសង់តែមើលមិនស្គាល់ពីព្រោះវាស្អាតเนาะហើយក៏ចង់ក្រោយក៏រៀបការជាមួយនឹងខុងជឺទៅអានឹងជារឿងមួយដែលយើងរៀនសូត្រពីគាត់ថាគាត់ជាទស្សនៈវត្ថុរបស់ចិនហើយគាត់មានគុណិតល្អថាបើធ្វើគុណជាមួយគេហើយចង់បានការតបស្នងសងគុណវិញអំពើល្អនោះវាស្មើនឹង0អាហ្នឹងគាត់មានទស្សនៈអញ្ចឹងឯងបើក្នុងធម៌យើងធ្វើគុណដាក់គេហើយប៉ុនប៉ងចង់បានការតបស្នងសងគុណហ្នឹងពេលចង់ពេលមានចិត្តល្អជួយគេហ្នឹងអាហ្នឹងវាជាបុណ្យហើយហើយអាការចង់បានការតបស្នងសងគុណហ្នឹងអាហ្នឹងវាជាបាបវាជាតណ្ហាវិញអញ្ចឹងវាធ្វើឲ្យបុណ្យហ្នឹងថយចុះមកវិញអញ្ចឹងទៅអញ្ចឹងបានបើយើងជួយគេអីកុំសូវគិតចង់ថាឲ្យគេដឹងគុណឲ្យគេតបស្នងអីបើរឿងគេដឹងវាជារឿងបុណ្យរបស់គេហើយបើគេមិនដឹងអានឹងរឿងបាបរបស់គេបុណ្យយើងបានធ្វើរួចហើយកុំគិតថាអូមិនគួរវាមិនដឹងគុណអញអីចឹងតែរឿងផលបុណ្យអ្នកណាអីផ្សេងនោះទេជួនកាលតែមិនមែនអ្នកនឹងទេណាអាមាលោកតាកណាទិញអីវ៉ាន់ទៅវត្តក្រោយហែទៀនសាបានទេបានតែមិនអីទេពេលណាក៏បានដែររឿងទៀនវស្សានេះវាជាប្រពៃណីខ្មែរយើងទេមិនមែនព្រះកំណត់ថាឲ្យយើងត្រូវហែទៀនវស្សាអីទេពួកខ្មែរយើងបុរាណអាចារ្យនឹងចង់ឲ្យយើងមានពេលឱកាសបានផ្សារភ្ជាប់ជាមួយពុទ្ធសាសនាដើម្បីសិក្សារៀនសូត្រពីព្រះបដារបស់ព្រះអង្គអីចឹងទៅណាខ្ញុំកណាអាត្មាភាពចូលរួមប៉ុណ្ណឹងចាស់មិនបានឆ្លើយសំណួរបងប្អូនទាំងអស់ទេបងប្អូនខ្លះក៏មានចិត្តសទ្ធាចូលរួមចង់ជួបបន្តជួបទៀតនេះអាចមកវត្តមកវត្តបានប៉ុវត្តខ្ញុំធ្វើបន់តែដែលដូចនេះបានជួបតែមនុស្សបោកប្រាស់រឿងបើនិយាយពីឧទាហរណ៍ថាយើងដាំដូង5ឆ្នាំមកហើយអញ្ចឹងដូងនោះវាត្រូវឲ្យផលហើយប៉ិនតែយើងទឹកដាំស្វាយថ្ងៃហ្នឹងឯងយើងមិនអាចទៅបេះថ្ងៃស្អែកបានទេយើងធ្វើល្អថ្ងៃហ្នឹងវាឧបមាដូចជាយើងទៅព្រោះស្រូវថ្ងៃហ្នឹងវាមិនអាចថ្ងៃស្អែកទៅច្រូតស្រូវបានទេវាអត់អាចអញ្ចឹងកើតទេវាមានពេលវេលាវាដើម្បីឲ្យផលឧទាហរណ៍ស្រូវស្រែ3ខែស្រូវធ្ងន់6ខែអញ្ចឹងណាដាំស្វាយ3ឆ្នាំបានផលចឹងប៉ុន្តែអាពូជដែលយើងធ្លាប់កុហកបោកប្រាស់គេណែយើងសន្យាថាឲ្យហើយមិនឲ្យវិញយើងធ្លាប់កັບគេងគេមកអីអីចឹងមកហើយនៅចំពេលដែលយើងរៀងឆោតឆោតល្ងងពេលបច្ចុប្បន្នទៀតអាបាបហ្នឹងមានពេលឲ្យផលនៅពេលបច្ចុប្បន្នហ្នឹងអាហ្នឹងផលនៃបាបដែលយើងធ្វើមកបានបុណ្យដែលយើងធ្វើឥឡូវហ្នឹងយើងព្រោះស្រូវឥឡូវហ្នឹងវាមិនធ្វើល្អហ្នឹងស្រាប់តែអាក្រក់ឲ្យផលហ្នឹងវាមិនឯងអាក្រក់ហ្នឹងវាជាផលបាបពីមុនមកហើយយើងដាំស្រូវថ្ងៃហ្នឹងវាពី3ខែឬក៏6ខែបានផលអញ្ចឹងយើងកុំច្រឡំថាអញធ្វើបុណ្យហើយមិនក៏ចេះតែរឿងអាក្រក់កើតឡើងអាហ្នឹងមកពីយើងអត់ទាន់យល់ពីដំណើររបស់កម្មឯងនេះឈ្មោះស៊ីចាន់នាងខ្ញុំកណាមានគម្រោងទិញសម្ភារៈសិក្សាដល់សិស្សតែដូចគ្នានឹងប្រគេនទានវសាប្រសងទេអើវិញវាខុសខោហើយមួយទិញសភៅមួយទិញទានអាហ្នឹងវាខុសគ្នាអញ្ចឹងប៉ិនតែសួរថាវិចេតនានឹងជាបុណ្យណាអាហ្នឹងវាជាបុណ្យណាស់យើងជួយក្មេងដែលអត់មានលទ្ធភាពរៀនសូត្រឲ្យគ្នាបានរៀនបានសូត្រទិញសភៅលើកទឹកចិត្តគ្នា
អានឹងវាជាទូបនផ្នែកខាងជួយជំរុញទឹកចិត្តឲ្យមនុស្សមានចំណេះដឹងអញ្ចឹងទៅអានឹងជាបនមួយថាទៅចង់ទំនុកបំរុងប្រសងរឿងទានវាសាថ្មនិយាយសាដើមឡើងវិញរឿងទានវាសាហ្នឹងมันជាចាំបាច់ថាតលត្រូវយកអាធំមក2-300ដុល្លារមកគូអីចឹងទៅទេយើងច្នៃទៅជាពេញទៅជាថ្លៃទឹកថ្លៃភ្លើងទៅជាអីចឹងទៅទៀនហ្នឹងក៏មកលមមជានិមិត្តរូបការបូជាអីប៉ុណ្ណឹងបានហើយព្រោះយើងប្រើអកិសនីចឹងដែរចឹងដែរណាបាទប៉ុន្តែបើយើងសួរថាអេគាត់ណាគួរទៅទៅវត្តឬក៏ទិញសភៅឲ្យក្មេងអាហ្នឹងពេញចិត្តមួយណាយរើសមួយនឹងទៅពីសម័យព្រះក៏គេសួរពុទ្ធចឹងដែរពុទ្ធថាចង់ធ្វើអីស្រឡាញ់ស្អីធ្វើនឹងទៅតាមចិត្តយើងចង់ទៅនឹងមានចឹងដែរបើព្រះអង្គថាបើមកសួរថាគាត់ថាធ្វើម៉េចដើម្បីបានផលបានអានិសង្ឃច្រើនព្រះអង្គថានឹងធ្វើជាមួយមនុស្សមានគុណធម៌មានសេចក្តីល្អទៅយើងសប្បាយចិត្តជាមួយនឹងមនុស្សនឹងសប្បាយចិត្តជាមួយនឹងអ្នកទទួលហើយយើងសប្បាយចិត្តយូរចឹងទៅបើបានផលសម្បាក់ថងសប្បាយចិត្តយូរចឹងទៅនឹងខានជួបអង្គយូយូនេះឈ្មោះសុកលៀងជាប់ជិះកង់ជាមួយគ្នាកាលនៅរៀននៅសួងហ្នឹងអាត្មាប្រឡប់រៀននៅសួងបាទណាមានអីទៀតទេបងប្អូនខ្ញុំគណនាថាភាពអស់អីណាបងហ្នឹងហើយអញ្ចឹងខ្ញុំគណនាថាភាពចូលរួមជាចំណេះដឹងខ្លះៗតិចតួចតាមសមត្ថភាពដែលមានហើយក៏ជម្រាបដែរថាចំណេះដឹងមានច្រើនទៅទៀតដែលអាចជួយពុទ្ធបរិស័ទឲ្យបានទូស្បើយពីសេចក្តីទុក្ខនឹងនៅក្នុងត្រៃបិដកលោកអ្នកចេះអ្នកដឹងអ្នករៀនអ្នកសូត្រមានច្រើនព្រះអង្គអភិធម្មសូត្រអញ្ចឹងទៅលោកគ្រូពៀមដិតបុត្រសួងលោកគ្រូសានសុជាធម្មកថាផ្សេងផ្សេងទៀតមានចំណេះដឹងជ្រៅជ្រះពុទ្ធបរិស័ទសិក្សារៀនសូត្រឲ្យច្រើនទៅដើម្បីជាកំណត់ទ្រព្យនៅខាងក្នុងជាឋានព្យាបាលសង្ឃឹមថាក្នុងចូលភាសានេះបងប្អូនអាចមានពេលវេលាឱកាសបានធ្វើអំពើល្អបានច្រើនជាមួយនឹងពុកម្ដាយជាមួយនឹងអ្នកជិតខាងជាមួយនឹងអ្នកដែលមានការលំបាកជាងយើងជាមួយនឹងប្រសងបានផ្ដល់សេចក្ដីស្រឡាញ់ការរាប់អានការយោគយល់ការគ្រប់គ្រងចិត្តឲ្យបានច្រើនដូវភាសាវិទ្យាយើងសូមឲ្យចិត្តយើងបានត្រជាក់ដូចជាយើងបានមួយទឹកភ្លៀងឲ្យធម្មធាតុភាពត្រជាក់ត្រជុំរបស់ពធរនឹងបានជ្រួតជ្រាបទៅដល់ប្រជាជនយើងទាំងអស់គ្នាមានសេចក្តីសុខទៅតាមផ្លូវចិត្តជាប្រយោជន៍សម្រាប់តខ្លួនហើយនឹងអ្នកជំនាញខ្លួន